mai អើហៅភ្នៀវអស់ហើយជិតដល់ថ្ងៃចូលរោងកូនក្រុមមមរត់តាមសងសាសាចាកូនកំឡោះយមลําប៉ាដងហៅឲ្យនាងត្រឡប់មកវិញទោះបីជានាងអស់ព្រមអាចារីក៏ព្រមទទួលដែរបងប្អូនជាទីគោរពរាប់អានឬរាល់ដែរកំពុងតែមានការចាប់អារម្មណ៍នៅក្នុងពេលថ្មីថ្មីនេះគឺការរៀបការរបស់ កូនកំឡោះកូនក្រមុំមួយគូដែលខាងប្រុសនឹងស្រឡាញ់តែខាងស្រីមិនស្រឡាញ់ចងក្រោយខាងប្រុសបានចូលស្ដីដណ្ដឹងចងរៀបការតាមប្រពៃណីប៉ុន្តែនៅពេលដែលចូលស្ដីដណ្ដឹងនាងនឹងព្រមដោយមិនបានធ្វើការប្រកែកវែងញែកឬមួយតវ៉ាជាមួយនឹងឪពុកម្ដាយអីទេប៉ុន្តែជីចងក្រោយនៅក្នុងថ្ងៃការនោះ នាងបាយជារត់ចោលរោងការទៅវិញដែលធ្វើឲ្យកົນកម្លាំងនឹងពិតជាតូចចិត្តស្អិតត្រង់យ៉ាងខ្លាំងរហូតដល់ថ្នាក់ឡាំប៉ាខ្លាំងខ្លាំងបែបនេះតែម្ដងថាដូចចំណុចកមោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត វាគឺជារឿងមួយដ៏ភ្ញាក់ផ្អើលសម្រាប់ក្រុមគ្រួសារមួយខណៈដែលជិតដល់ថ្ងៃចូលរងការទៅហើយក៏ស្រាប់តែកូនក្រុមមុំត្រូវបរោះជាសងសះចាបានលួងលោមបង្រត់ចាញ់ពីផ្ទះបាត់ស្រមោលទូបីជាខំប្រឹងតាមរកយ៉ាងណាក៏មិនមានដំណរយសម្រាប់យកមកៀបការដែរដែលធ្វើឲ្យភាគីកូនក្រុមលោភពិបាកចិត្តខ្លាំងណាស់បាយមិននឹកទឹកមិនស្រេកនិងដងហោហៅគូដណ្ដឹងឲ្យវល់ត្រឡប់មកវិញនិង ទោះបីជាអូនអស់ព្រមអាចារីក៏បងនៅតែទទូលធ្វើជាប្រពន្ធដែរការារីនារីរូបស្រស់ដែលចិត្តចូលរោងការរត់តាមអតីតសង្សារនេះទៅបាត់គឺបានកើតឡើងនៅក្នុងថ្ងៃទី7ខែគຸមប្រែឆ្នាំ2023នេះ ដោយកូនក្រុមមំរូបនេះគឺបានរត់បាត់ពីបន្ទប់ជួលស្ថិតនៅក្នុងសង្កាត់បឹងសាឡាងខណ្ឌទួលគោកនៃរាជធានីភ្នំពេញរហូតមកទល់នឹងពេលបច្ចុប្បន្ននេះយុវតីដែលរត់ទៅតាមផ្លងផ្សាយចាស់ទៅបាត់ខាងលើគឺបានសុំឲ្យអ្នកសាព័ត៌មានជួយផ្សព្វផ្សាយដើម្បីផ្ដោតដំណឹងឲ្យកូនស្រីនឹងថា គឺឲ្យពុកម្ដាយពិសេសគូដណ្ដឹងកំពុងតែតន្ទឹងរង់ចាំផ្លូវយ៉ាងអន្តះសារមិនមែនតែបំណប់បរិយាជីគូដណ្ដឹងបានបញ្ជាក់ថារូបគេមិនប្រកាន់ខឹងនឹងគូដណ្ដឹងគេទេទោះបីជានាងគឺអស់ប្រមជ្ឈារីក៏គេនៅតែទទួលយកដែរសំខាន់ឲ្យតែវល់ត្រឡប់មកវិញគឺដោយសុវត្ថិភាពដើម្បីៀបការតាមទំលាមទំលាប់និងតាមពេលវេលាកំណត់នៅពេលខាងមុខនេះយុវតីដែល ជិតចូលរងការរត់តាមប្រុសស្នែនោះគឺត្រូវបានឪពុកម្តាយឲ្យដឹងថាមានឈ្មោះវកអាយុ19ឆ្នាំឈ្មោះកូនតុលនៅក្នុងក្រូសានឹងមានស្រុកកំណើតនៅក្នុងស្រុកកំពង់ត្របែកខេត្តព្រៃវែងមុខមាត់របស់ខ្លួននឹងគឺស្នាក់នៅបន្ទប់ជួលស្ថិតនៅក្នុងសង្កាត់បឹងសឡាងមុនពេលបាត់ខ្លួនគឺនៅខណ្ឌទួលគោកចំណាយឯ ជនយុវជនជាសង្សាចារបស់យុវតីខាងលើដែលឪពុកម្ដាយខាងលើអះអាងថាជាអ្នកលួងលោមបងរាត់កូនក្រមុំរបស់ខ្លួនចាញ់ពីផ្ទះនោះមានឈ្មោះផូពូអាយុជាង20ឆ្នាំតាមសម្ដីបរិយោដែរមានឈ្មោះផាវ៉ូអាយុ37ឆ្នាំនិងស្ត្រីជាប្រពន្ធមានឈ្មោះងអកងងហោ មករបរគឺជាអ្នកលូដោនឹងមានស្រុកកំណើតនៅក្នុងខេត្តព្រៃវែងត្រូវជាឪពុកម្ដាយបង្ការដបឈ្មោះយុវតីដែលបានបាត់ខ្លួនខាងលើនឹងបានរៀបរាប់ប្រាប់ថាកូនស្រីរបស់គាត់ គឺខាងលើនឹងចាត់ដល់ថ្ងៃកាហើយហើយដោយសារតែនាងត្រូវរៀបការជាមួយនឹងគូដណ្ដឹងនៅក្នុងថ្ងៃទី20នៃពេលខាងមុខនេះហើយក៏ស្រាប់តែសង្សារចាររបស់នាងមកធ្វើការលួងលោមពង្រត់នាងចេញពីគាត់ចេញទៅបាត់ស្របពេលដែលកូនជិតរៀបការហើយហើយការរណីការផ្ទះដៃមកខាងមិនលឺទេធ្វើឲ្យគាត់ជាឪពុកម្ដាយកងក្រុមមុំដែលបាន បាទកូននោះគឺប្រកាសដល់អញ្ជើញភ្ញៀវចូលរួមអស់ទៅហើយហើយកូននឹងមិនត្រឹមតាស់បំណសម្ប័យតែភ្លេងផ្្លាត់សំអាងការចង់ធ្វើគឺកក់រួចរាល់អស់រលិងនឹងត្រូវមកទទួលភាពអាម៉ាស់ចំពោះគ្រូសាខាងប្រពបែបនេះទៅវិញហើយពុកមាដៃយុវតីដែលបានខ្លួនខាងលើបានបញ្ជាក់ថា យ <Glâng> ៉ាងណ tê. ាក៏ដោយគឺចាត់ទុកថាគឺជាសំណាងធម្នាដែលភៀកគីកាងគូដំដឹងកូនកំលោះនឹងគេមិនបានស្ដីបន្តឬក៏ខឹងនឹងកូនស្រីរបស់គាត់នឹងក៏ដូចជាពួកគាត់នឹងគឺជាឪពុកម្ដាយនោះទេថែមទាំងបានជួយដាស់ស្វ័យរោគយ៉ាងវក់វីផំទៀតដើម្បីយកនាងមកគ្រៀបការ ទោះបីជាដឹងដំរីនៅឯណាក៏ដោយដោយចំណុចព័រមីនេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នៅឡើយ